ែចេញចេញមកស្បែកណាលៀបហើយអត់ខ្លុំសតើចង់អ្នកឯងមកវិធានប្រអន់ចង់សាច់អ្នកឯងមកវិធានទេវតាក្រោយតនសខ្ចីសដូចវិលក់ទៅបើលៀបហើយអត់ខ្លុំណាមកយកលុយបោះចោលតែទេណាមកយកលុយបោះចោលតែហ្នឹងលៀបហើយអូជឿគេណាលេលេនេះលៀបហើយអត់ខ្លុំក៏សដែរលៀបអត់ខ្លុំក៏សដែរតើបងចង់បងពេញលេ10គីឡូ20គីឡូចង់លេណាមកពិធានអនុធានទេវតាលៀបហើយអត់ខ្លុំសតើខ្ញុំចង់ណក់ដាក់ប្រហែលជាមួយក្នុងបានដែរឬក៏អត់អត់ខ្លុំណាដឹងណាក៏ថាលេណាថាលៀបហើយខ្លុំសទៅខ្ញុំចង់ឆ្នោតទៅកាន់តែជឿជាក់កាន់តែសជាមួយនឹង VV Brand Cosmetics